بسم الله الرحمن الرحيم. الحمد لله والصلاة والسلام على رسول الله وعلى آله وصحبه أجمعين. سبحانك لا علم لنا إلا ما علمتنا إنك أنت العليم الحكيم. رب اشرح لي صدري ويسر لي أمري واحلل عقدة من لساني يفقه قولي. أما بعد، السلام عليكم ورحمة الله وبركاته. الحمد لله بابون سسر إسلام كتير كروب ថ្ងៃនេះគឺយើងជួបគ្នាទីហើយនៅក្នុងកម្មវិធីសិក្សារីសតរបស់យើងនៅក្នុងខែរ៉ាម៉ាឌនអ៊ីនសាឡោះនៅថ្ងៃនេះផងដែរគឺយើងនឹងលើកឡើងនៅប្រធានបទថាតើអ្វីខ្លះដែលជាការភ្លេចបែបណាដែលយើងមិនបតាល់បួសឬក៏មិនខូចបួសអញ្ចឹងនៅក្នុងហាឌីសថ្ងៃនេះដូចជាវិញបន្តិចតែ inshallah យើងសូមធ្វើការសរុបសេចក្តីឬក៏សង្ខេបធ្វើយ៉ាងណាឲ្យកុំឲ្យហួសរយៈពេលរបស់យើងមួយម៉ោងហារីសថ្ងៃនេះគឺអំពីអប៊ីហូរ៉ៃរ៉ះវ៉ានអប៊ីហូរ៉ៃរ៉ាតរ៉ាឌីយ៉ាឡឡោហ៊ូតាអាឡាអានហូកាលារ៉ាស៊ូលុលឡោះសល្លឡោហ៊ូអាឡៃហ៊ីវ៉ាសាល់ឡាំមិននាស៊ីយ៉ាវ៉ាហ៊ូវ៉ាសាអ៊ីមហ្វាអកលអោឆារីបហ្វាលយូទីមសោមហ៊ូហ្វាអិននាមាអតអមហ៊ូឡោហ៊ូវ៉ាសកាហ៊ូអញ្ចឹងថ្ងៃនេះគឺអំពីអប៊ីហ៊ូរ៉ៃរ៉ះរ៉ាឌីយ៉ាឡឡោហ៊ូអានហូរ៉ាស៊ូលឡោះសល្លឡោហ៊ូអាឡៃហ៊ីវ៉ាសាឡាមមានប្រសាសន៍ថាអ្នកណាហើយភ្លេចណាអ្នកណាហើយដែលភ្លេចមិននាស៊ីយ៉ាអ្នកណាដែលភ្លេចវ៉ាហ៊ូសាអ៊ីមហើយខណៈពេលដែលវាកំពុងតែបួសហ្វាអការ៉ៅឆារីបាពេលនោះវាក៏បានហូបឬក៏ផឹកផលយុទីមសោមហ៊ូចូលឲ្យវាបំពេញបួសរបស់វាចោះណាចូលវាបន្តបួសរបស់វាចោះបើឯណាមអត់អមហ៊ុឡោះវ៉ាសកាហ៊ូបណាអល់ឡោះស៊ុបហានតាឡាផ្ដល់អាហារនិងផ្ដល់ទឹកឲ្យវាអញ្ចឹងនៅក្នុងហាឌីសនេះគឺបញ្ជាក់អំពីហុកុំភ្លេចណាភ្លេចដោយហូបនៅក្នុងខែរ៉ាម៉ាឌនឬក៏ផឹកណាមិនមែនតែខែរ៉ាម៉ាឌនទេគឺបួសនៅពេលដែលយើងបួសណាមិនថាខែរ៉ាម៉ាឌនឬក៏ខុសពីខែរ៉ាម៉ាឌនទេអញ្ចឹងនប៊ីសល្លោះអាឡៃហ៊ីវ៉ាសាឡាមមានប្រសាសន៍ថាមិននាស៊ីយ៉ាអានីស៊ីយ៉ាននិស្សិតការភ្លេចនេះគឺសំដៅទៅលើម៉ានា2ណាអលអវលអត់តរគូម៉ានាទី1គឺបោះបង់ចោលវ៉ាសានីឌូលុលកលប៊ីអានឆៃអ៊ីនម៉ាលូមិនអិនដហូទី2គឺមានន័យថាបាត់បង់ចិត្តអំពីអ្វីដែលវាកំពុងតែនឹកឃើញចំពោះវាអមអាដមុលអ៊ីលមវ៉ាហ៊ូជាហិលបើសិនជាអត់ដឹងអីសោះតែម្ដងគេហៅថាល្ងងអញ្ចឹងពាក្យថាភ្លេចគឺមាននៃ2យ៉ាងផ្លេចទី1គឺបោះបង់ចោលផ្លេចទី2គឺបាត់អ្វីដែលអារម្មណ៍របស់យើងគិតហ្នឹងបាត់ពីអារម្មណ៍របស់យើងយាហើយឧទាហរណ៍អំពីការផ្លេចដែលមានន័យថាលែងចោលបោះបង់ចោលដូចជាអល់ឡោះស៊ុបហានាហូវតាឡាមានបន្ទូលថាហ្វានាសុលឡោះហ្វានាស៊ីយ៉ាហ៊ុមពួកគេផ្លេចអល់ឡោះអល់ឡោះតាឡាផ្លេចពួកគេវិញអញ្ចឹងន័យឡើយនេះគឺបាក់ណារបស់វានាសុលឡោះមានន័យថាតារគូហ៊ូលែងចោលបោះបង់ចោលអល់ឡោះស៊ុបហានាតាឡាអត់គិតពីអល់ឡោះស៊ុបហានាតាឡាអត់គិតពីអ៊ីបាដាតរបស់អល់ឡោះស៊ុបហានាតាឡាណាអត់គិតពីអ្វីដែលអល់ឡោះតាឡាហាមឃាត់ហ្វានាស៊ីយ៉ាហ៊ុមយ៉ានីតារកាហ៊ុមអញ្ចឹងអល់ឡោះស៊ុបហានាតាឡាលែងចោលពួកគេវិញដែរមានន័យថាអត់អើពើជាមួយពួកគេទេអញ្ចឹងផ្លេចកន្លែងនេះគឺនៅក្នុងអាយ៉ាត់នេះគឺមានន័យថាម៉ានារបស់វាគឺបោះបង់ចោលវ៉ាមិនអានីស៊ីយ៉ានومن النسيان بمعنى بمعنى الذهول عن الحديث في هذا الحديث بانتها معنى متيت بلج منتها بات كاكت موي كري نا اوي دال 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 مين نو ក្នុង អារម្មណ៍ យើង សម្រាប់ បាត់ មក គ្រា អញ្ចឹង الله سبحانه وتعالى មាន បន្ទូល ថា ربنا لا تؤاخذنا ان نسينا او اخطأنا អមចាស់របស់យើងសូមទ្រង់កុំយកទោសពេលយើងអីអ៊ីនណាស៊ីណាប្រសិនបើយើងកុហកបើសិនបើយើងភ្លេចភ្លាំងអូអខតណាឬក៏យើងមានការខុសឆ្គងដោយការណាមួយអញ្ចឹងអត្តន័យនិស្យាននៅក្នុងអាយ៉ាត់នេះគឺអឌ្ឍូលអានឆៃអ៊ីនម៉ាលូមមានន័យថាបាត់បង់អំពីអ្វីដែលធ្លាប់ដឹងធ្លាប់គិតហ្នឹងគឺបាត់បង់មានថាអ្វីដែលយើងធ្លាប់ដឹងគឺបាត់មកផ្លែអញ្ចឹងទៅណាអញ្ចឹងគឺមានន័យថាចំតែម្ដងគឺភ្លេចន័យចំតែម្ដងគឺភ្លេចអញ្ចឹងនេះគឺ
អត្តន័យនៅក្នុងការផ្លេចហើយជួយដល់ក្នុងហាឌីសនេះអញ្ចឹងនៅក្នុងហាឌីសនេះគឺអត្តន័យទី2ណាស៊ីម៉ាន់ណាស៊ីអ្នកណាណាដែលផ្លេចបេណថានៅក្នុងអារម្មណ៍របស់គេហ្នឹងគឺអត់មានដឹងថាគេហ្នឹងកំពុងតែបួសអញ្ចឹងយ៉ាងនេះឡាហាឡាកលឡាហាឡាកលហ៊ូអានីសោមីបានថាចិត្តរបស់គេហ្នឹងគឺបាត់បង់ពីការបួសបានថាអត់មាននឹកគិតពីការបួសទេវ៉ាឡាមីគុណអាឡាបារីហាដាវ៉ាហិដ هاي أن مين كان منهم أران باكيتي نسي أي ذهل قلبه عن كون هذا شيء مفترا كان نيتي موي فليت فليت ها كان لكي بربطن كي نوم أي دايبو نوم أي كويبو لأنه قد ينسى أنه صائم نا فليت ها ويا كمبوك تأبو كي كمبوك تأبو وقد ينسى أن هذا شيء مفطر هذا كله واقع ឬក៏ផ្លេចថាអារបស់ដែលគេធ្វើហ្នឹងគឺនាំឲ្យសាយបួសអាហ្នឹងជាក់ស្ដែងតែម្ដងគឺកើតមានអ៊ីម៉ាអ៊ីយុនសាហាលវម៉ាណាយុនសាហាលូអ៊ីយុនសាហលហ៊ូសាយម៉ាំឡាអៅយុនសាហុកមូម៉ាតណាវលូហ៊ូមីនអាក្លិនអៅឈូរប៊ិនវ៉ាហាដានីស៊ីយ៉ានូលិលហុកមីវ៉ាគីលលអាមរ៉ៃនដាខិលហ្វីកោលីហ៊ីសលឡាហ៊ូអាឡៃហ៊ីវ៉ាសាឡាមម៉ាននាស៊ីយ៉ាវ៉ាហ៊ូសាអ៊ីមជាសៃរ៉ៃម៉ាអល់ឡោះក៏បានបញ្ជាក់ថាផ្លេចជួនកាលគាត់ផ្លេចថាគាត់កំពុងបួសអាហ្នឹងគេហៅថាផ្លេចផ្លេចមួយទៀតផ្លេចថាអាធ្វើអាការធ្វើហ្នឹងវានាំឲ្យដាច់បួសផ្លេចហ៎ផ្លេចថាអាហ្នឹងវានាំឲ្យដាច់បួសដឹងថាបួសដែរប៉ុន្តែធ្វើអញ្ចឹងទៅមិនដល់វាអត់ដាច់បួសផ្លេចអាហ្នឹងក៏ចាត់ទុកថាផ្លេចដែរហើយទាំងពីរករណីហ្នឹងគឺចូលក្នុងហាឌីសរបស់នប៊ីសលឡោះអាឡៃហ៊ីសឡាមម៉ាន់ណាស៊ីយ៉ាអូឆារីបាម៉ាន់ណាស៊ីយ៉ាវ៉ាហ៊ូសាអ៊ីមអ្នកណាដែលផ្លេចខណៈពេលដែលគេកំពុងបួសយ៉ាវ៉ាហ៊ូសាអ៊ីមខណៈពេលដែលគេកំពុងបួសគឺយុំឡាហាលបានន័យថាប្រយោគបានដែលមានន័យថាខណៈពេលដែលកំពុងតែគេកំពុងតែបួសហ្វាអាកាលីហ្វាអាកាលាអូឆារីបាណាវាក៏ហូបឬក៏ផឹកគាត់ក៏ហូបឬក៏ផឹកអញ្ចឹងហូបឬក៏ផឹកនេះมันสำเนาจะเลอแต่พลิกจมพูโฮบหนูพักพลิกเอาไว้เซ็งๆปตาลมาแมนจังทีนะก็ถ้าฮาดะไลซะอะลาซะบีลิลฮัศรมันแมนนักน้องในท่าหรือก็วิธีหรือก็ในได้เป็นเจ้าตรมแต่บูให้นังตรมแต่โฮบให้นังพักแต่บนตีว่าแล้วกินอะลาซะบีลิมซาลก็ปตาวีทัดนักน้องแกอุติฮอแต่บนومثل بالأكل والشرب لأنهما أكثر تناولا من غيرهما نبي صلى الله عليه وسلم تهكا أتيها بيكا هوب لكفاق رساة ويكاد من فيتران إذ إن الجماعة في غير المتزوج غير وارد رساة ريوم بتالبو في أبوان تنان جماعة ني ويكي أبوي دائما آي كاد لان جبوه ندال أطريب كابان تي وفي المتزوج وارد لكنه قليل ក៏ប៉ុន្តែបើសិនជាគិតអ្នករៀបការវិញអាចផ្លេចដែររឿងមសាឡាជីម៉ានេះប៉ុន្តែវាតិចបើប្រៀបធៀបទៅនឹងការហូបហើយនឹងការផឹកនេះឯងយ៉ាចុះហើយបានជានប៊ីសលឡោះអាឡៃហ៊ីសឡាមបាននិយាយអំពីការលើកឧទាហរណ៍ដែលនប៊ីសលឡោះអាឡៃហ៊ីសឡាមនិយាយថាផ្លេចនេះគឺពាក់ព័ន្ធទៅនឹងការហូបឬក៏ផឹកومن ثم وخوفا من أن يقول قائل إن الجماع له حكم آخر أتى المؤلف رحمه الله برواية حاكم وهي قوله من أفطر في رمضان رسالة النبي صلى الله عليه وسلم نجي نحن حديثه في من نسي وهو صائم فأكل أو شرب لأن أفلت كبون بوهنا هاي هوب لك فاق خلا كي يولتا كراو بي هوب هاي نحن فاق نفلت វាបតាលបុជាងហើយបានជាអ៊ីប្នុហាជាតបាននាំរាវយ័តរាវយ័តហាគីមមកជាមួយផ្សេងទៀតនៅក្នុងហារីសបន្ទប់ដែលបញ្ជាក់ថាมันអាប់តរដែលដែរហើយធ្វើឲ្យខូចបុដោយប្រការណាមួយអ្វីក៏ដោយដែលនាំឲ្យខូចបុក្រៅពីការហូបហើយនិងការផឹកទៀតអញ្ចឹងដែលយើងនឹងលើកឡើងក្នុងហារីសនេះអញ្ចឹងហារីសនេះគឺលាហ្វសហារីសនេះគឺលាហ្វសនៅក្នុងហាឌីសគឺសាហេណាហាឌីសសាហេហើយហាឌីសបន្ទាប់គឺលក្ខណៈទូទៅជាងប៉ុន្តែហាឌីសដែលលើកឡើងនេះគឺដោយសារវាហាឌីសសាហេណាអញ្ចឹងមានន័យថាបើហល يمكن ان ناخذ الحكم في الجماع وغيره من المفطرات من قوله صلى الله عليه وسلم من نسي
فأكل أو شرب تاين أجو حكم سين تيت بان دو تي كراو بي كا هوم هاي نن فاك ني يوم تلو ريكو أن يي بان تام حكم جيما نن سين بي سي فاك نن فليك أت داج بو داي دو تي با يوم تتام قال ركو حديث داي نبي تا با فليك هوم ركو فاك نن أت داج بو نن ني جملاي وين كي أجو بان بالكياس ني ني ដោយ ការ គៀស គឺ អាច យក បាន ហើយ អ្វី ដែល នប៊ី នេះ អ្វី ដែល នប៊ី លើក ឡើង ក្នុង ហាឌីស នេះ គឺ គ្រាន់ តែ ជា ឧទាហរណ៍ អំពី ប្រការ ដែល នាំ ឲ្យ ដាច់ បួស ដែល ជា ទូទៅ ភាគ ច្រើន គឺ ហូប ហើយ ផឹក ហ្នឹង ហើយ អញ្ចឹង ប្រសិន បើ អ្នក ណា ដែល ធ្វើ នៅ ប្រការ ដែល នាំ ឲ្យ បួស ខូច បួស ផ្សេង ទៀត គឺ ក៏ អត់ បតាល បួស ដែរ ក្នុង ករណី ដែល ភ្លេច ភ្លាំ ណា កោលុ ហ្វាអាកាឡា អូ ឆារីបា អាល់ហ្វារកុ បៃណាហ៊ូមា ស៊ី ឬ ក៏ ផឹក هو ركوا فاق مين كا خوخني ربين بينا نبي صلى الله عليه وسلم تا نبي صلى الله عليه وسلم تا سي ركوا فاق قبطة شيخ رأي محمد الله قد بنجأ تا هو ركوا فاق ني كي خوخني خوخني تانتا فأن الأقل في الطعام فما كان جامدا يسمى أقلا أوي دال تي ربح رن كي هاو تا هوب هاي أوي دال تي فسا تريو كي هاو تا فاق ولهذا لو وضع الإنسان في فمه سكر أي السكر الدقيق الظاهر فإنه يلحق بالأكل بسن شيء نحن هيدا سكر نون موت كي جاتوك تا حكم هو باي تو باي وين دا نون موت تا وير لي جيت ام چن انا چو لو نون حكم سي رو كو پو بوري پوك نا هوب អញ្ចឹង ដូច ជា ក្នុង គិតាប គិតាប របស់ ហានាប៊ីឡា មួយ ចំនួន បាន និយាយ ថា ម៉េច វបាឡា ذوب السكر بفم كأكلين មាន ថា លេប រសជាតិ ផ្អែម ជ្រាប រលាយ លាយ មក ហើយ ក្នុង ដាក់ ស្ករ ហើយ ជ្រាប ជ្រាប ផ្អែម ផ្អែម នៅ ក្នុង មាត់ ហើយ នឹង យើង លាយ មក ហើយ យើង លេប ដូច ការ ហូប អញ្ចឹង ដូច ការ ហូប អញ្ចឹង ចុះ កន្លែង ហ្នឹង គឺ មាន ការ រំលឹក តិច សូម បើក បញ្ចោ តិច ពាក់ព័ន្ធ ទៅ នឹង កាឡាម ឆេះ រ៉ៃម៉ូ អល់ឡោះ បាន និយាយ នៅ កន្លែង ផ្សេង ពាក់ព័ន្ធ ទៅ នឹង ការ ហាម ពេល ដែល បួស ឬ ក៏ ដាច់ សម្បះ យ៉ាង នឹង ដាច់ បួស ហ្នឹង ខ្ពុល មាត់ ជាតិ ទឹក សាប គឺ អត់ បញ្ហា ទេ នៅ ក្នុង មាត់ ហ្នឹង ដែល យើង ព្រោះ ចេញ អស់ ហើយ ហើយ វា នៅ ជាតិ សើម ហ្នឹង គឺ អត់ បញ្ហា ទេ ប៉ុន្តែ បើ សិន ជា ជាតិ ផ្អែម ដូច យើង ផឹក កាហ្វេ ណា ជាតិ ផ្អែម ក្នុង មាត់ ហ្នឹង ចេះ តែ លេប អា ហ្នឹង ដូច ហូបកំ ដូច កា អាក្លីន ដូច ហូប អញ្ចឹង ដែរ ហើយ ពេល ច្រើន តក់ តាម មាសិត ពេល មុន សម្បោះ យ៉ាង ផឹក កាហ្វេ អី ហ្នឹង ផឹក កាហ្វេ ណា ផឹក កាហ្វេ ចូល ពោះ មាត់ កុំ ឲ្យ ជាតិ ផ្អែម នៅ សល់ បើ សិន ផឹក កាហ្វេ ហើយ ឬ ក៏ ផឹក ភេសជ្ជៈ ហើយ នៅ ជាតិ ផ្អែម ហើយ យក ទៅ សម្បោះ យ៉ាង នៅ ជាតិ ផ្អែម ផ្អែម ចឹង មក ហ្នឹង គឺ អា ហ្នឹង បតាល បុះ ហើយ តែ បើ ទឹក យើង ព្រួល មាត់ ចាញ់ ព្រោះ ចាញ់ ហើយ យើង ទៅ ជម្រាប វា នៅ សេស សល់ តិច តួច អត់ អី ទេ កាក់ នៃ លើក លែង យ៉ាស៊ីត កា ដែល តិច តួច ណា هاي فائدة ដែល គាត់ បាន លើក ឡើង នៅ ក្នុង ការ បែង ចែក ខុស នេះ រវាង ការ ហូប និង ការ ផឹក នោះ គឺ ខុស នេះ ចំពោះ ការ បួស គឺ អត់ មាន فائدة ច្រើន ទេ ប៉ុន្តែ فائدة របស់ វា ពាក់ព័ន្ធ នឹង ការ សាឡាត នេះ ឯង ដោយសារ សាឡាត ដោយសារ អី ដោយសារ គាត់ លើក ឡើង ថា អ៊ុលាម៉ា មួយ ចំនួន أن العلماء قالوا يجوز للذي يصلي نفلا إذا عطش وهو يصلي أن يشرب ماء قليلا وهو يصلي مين ថា ហារស علماء បាន លើក ឡើង ថា អ្នក ដែល សម្បាយ៉ាង សុណាត ពេល ឲ្យ ស្រេច ទឹក ខ្លាំង ហារស ឲ្យ ផឹក ទឹក បន្តិច ខណៈ ពេល ដែល គេ កំពុង សម្បាយ៉ាង អាច ផឹក បន្តិច បាន ចា នេះ គឺ ជា អ្វី ដែល ឆេះ លើក ឡើង ដោយសារ តែ فسامحوا في الشرب القليل អញ្ចឹង ពួក គេ អនុញ្ញាត ឲ្យ មាន ការ ផឹក ទឹក បន្តិច ពេល សម្បាយ៉ាង សុណាត អាច បាន អញ្ចឹង គេ អញ្ចឹង ក្រៅ ពី ផរទុ អាច ផឹក ទឹក បន្តិច បាន បើសិន ស្រេច ខ្លាំង ដោយសារ តែ ពួក គេ យល់ ថា قالوا لأن ابن الزبير رضي الله عنهما فعله ដោយសារ តែ ទង្វើ របស់ សាហាបត ابن الزبير رضي الله عنهما បាន អនុវត្ត ធ្វើ វា អញ្ចឹង អញ្ចឹង មាន ន័យ ថា នេះ គឺ ជា អ្វី ដែល យើង ទៅ គិត ពិចារណា ណា ថា ខុស គ្នា រវាង ស៊ី និង ផឹក បើ និយាយ ពី មាសាឡា បូ គឺ អត់ មាន បញ្ហា ទេ តិច តួច ទេ តែ ជា និយាយ បែង ចែក រវាង ស៊ី និង ផឹក ខុស គ្នា ហ្នឹង នៅ ក្នុង មាសាឡា សម្បោះ យ៉ាង ដោយ សម្បោះ យ៉ាង សុណាត ហ្នឹង មាន អ៊ុលាម៉ា អនុញ្ញាត ឲ្យ ផឹក តិច តិច ណា
chẳng mình men thà nay nom ơi tọ mây thật thật thực tế của vật tế trong gì thà hệ cấm u lâm cứ miền lược làng chẳng hay ban chỉ quát gì lẽ nạn khó khai đi rồi biến tức hai nắng cả hộp này chấp là sân ba cạn này đã bằng em là nông mốt score crop hay chơi đàn trụ thân nắng nắng chậm lại vào huyết cứ mà xa lắng đôi chí cần ắc đi đôi chí hôm chẳng hay đi hiện phải đó nâng hai cứ phải đạt được lực lớn nó không nóng mà xa lắng khó khí là viên hôm là Phật để có thể nâng cao xa lật thì ai mà xa lắng xí em cứ ắc bánh hà tỷ nhé ắc bánh hà tỷ thì có ở bánh ạ يتا تي انا حديث النبي صلى الله عليه وسلم في ساعه فليتم صومه نه مينيتها بنتو بوه របស់គាត់រហូតដល់ថ្ងៃលិច فليستمر فيه حتى الغروب لا نقص فيه ចឹងបំពេញបួសរបស់គាត់រហូតដល់ថ្ងៃលិចដោយអត់មានខ្វះប៉ះឡើយអីទេណាបួសរបស់គាត់ពេញលិចធម្មតា فانما اطعمه الله وسقاه نه នេះគឺជាហេតុផលបច្ចៈប៉ិតណាអល់ឡោះស៊ុបហានតាឡាជាអ្នកផ្ដល់អាហារហើយនឹងផ្ដល់ទឹកឲ្យគាត់តែប៉ុណ្ណោះទេអានេះគឺតាលីលហាដាតាលីលុនលិលហុកមីនេះគឺជាការបញ្ជាក់នៅអ៊ីឡាហេតផលនៃហុកមមានន័យថាដែលទង្វើដែលផ្លេចនេះគឺកើតចេញដោយសារផ្លេចនេះលិសយ៉ានឡាយុនសាប៊ីអ៊ីឡៃឡាយុនសាប៊ូអ៊ីឡៃហ៊ីដែលគាត់ថាគេមិនពឹងឬក៏មិនបង្អែកទៅលើវិរុទ្ធេក៏ប៉ុន្តែអ៊ីនណាម៉ាយុនសាប៊ូអ៊ីលឡោះគឺបងឯងទៅលើអល់ឡោះស៊ុបហានូវ៉ាតាឡាមានន័យថាអល់ឡោះស៊ុបហានូវ៉ាតាឡាគឺជាអ្នកឲ្យផ្លេចណាអ្នកដែលឲ្យផ្លេចនោះគឺអល់ឡោះស៊ុបហានូវ៉ាតាឡាណាអ្នកដែលផ្លេចគឺអល់ឡោះស៊ុបហានូវ៉ាតាឡាអ្នកឲ្យផ្លេចគឺអល់ឡោះស៊ុបហានូវ៉ាតាឡារហូតដល់ក្នុងរាវយ៉ាត់ហាឌីសអៃសាអ៊ីនណាម៉ាហ៊ូវ៉ារីស្កុនសាកាហ៊ុលឡោហ៊ូអ៊ីឡៃនេះគ្រាន់តែជារីស្គីដែលអល់ឡោះស៊ុបហានូវ៉ាតាឡាផ្ដល់ជូនឲ្យគាត់តែប៉ុណ្ណោះអញ្ចឹងហ្វៃដានៅក្នុងហាឌីសនៅក្នុងហាឌីសនេះគឺទី1យារយ៉ានលិសយ៉ានអាឡាប៊ីអាដាមអាឡាប៊ីអាដាមមានការឡើងការផ្លេចទៅលើមនុស្សកូនចៅអាដាមវ៉ាអិនណូហ៊ូមីនតាប៊ីអាទីលបាឆរហើយវាគឺជាសារធាតុរបស់មនុស្សអញ្ចឹងសារធាតុរបស់មនុស្សតែងតែមានផ្លេចហើយជាពិសេសគឺមនុស្សយើងហ្នឹងហើយហើយគេឲ្យឈ្មោះថាអ៊ីនសានមកវិភាគថាណាស៊ីយ៉ាផ្លេចហ្នឹងហើយគេឲ្យឈ្មោះថាអ៊ីនសានមនុស្សហ្នឹងដោយសារតែផ្លេចអញ្ចឹងគឺតែងតែមានការផ្លេចផ្លាំងចំពោះមនុស្សលោកអានណលអ៊ីនសានអានណនិស្យានឡាយកដហូភិលអ៊ីនសានការផ្លេចផ្លាំងគឺអត់មានចោតប្រកាន់ចំពោះមនុស្សទេមានថាអត់មានទោសឬអត់មានយកទោសសម្រាប់មនុស្សទេដោយសារតែធាតដើមសារធាតរបស់មនុស្សហ្នឹងគឺផ្លេចបើសិនជាការផ្លេចហ្នឹងមានទោសមានអីគឺហូកំស្រកប្រកាសជាមិនលើកលែងដូចជាកាត់ណីនេះទេអញ្ចឹងមានន័យថាការផ្លេចយើងធ្វើអ្វីក៏ដោយឲ្យមានអាចេតនាការកាត់ចែងពីការផ្លេចផ្លាំងរបស់យើងគឺអត់មានបញ្ហានោះទេហើយមួយទៀតគឺអ្វីដែលកាត់ឡើងទង្វើដែលកាត់ឡើងនៅក្នុងអ៊ីបាដាតរបស់យើងដោយសារផ្លេចما ترتب على النسيان فلا اثم فيه اوي دال كات ចេញពីការផ្លេចគឺអត់មានទោសទេដូចជាបួសហ្នឹងយើងហូបដោយសារតែផ្លេចចឹងវាអត់មានទោសដែរ فلتم صومه នបីថាឲ្យបន្តបួសទៀតទៅចឹងនៅក្នុងហ្វៃដាស់មួយនេះគឺសេសៃមីនរ៉ាហ៊ីមអល់ឡោះក៏បានបញ្ជាក់ផងដែរពាក់ព័ន្ធនឹងកោអ៊ីដាស់មួយនេះគឺអ្នកដែលភ្លេចអាយ៉ាតកូរ៉ានគឺអត់មានទូសាទេហើយអ្វីដែលកើតមានចំពោះឧលមៈមួយចំនួនដែលបញ្ជាក់សង្កត់ធ្ងន់ធ្ងន់ទៅលើអ្នកដែលភ្លេចអាយ៉ាតកូរ៉ានទូសានោះគឺបើសិនបើវាជាការប៉ិតត្រឹមត្រូវគឺសំដៅទៅលើអ្នកដែលភ្លេចដោយងាកចេញពីកូរ៉ានអត់យកចិត្តទុកដាក់ហើយអត់មានយកចិត្តទុកដាក់ដោយធ្វេសប្រហែសរីឯអ្នកដែលភ្លេចសៃអានមិនហូលីអមរិនឡាបុដឡាហូមិនហូហ្វីម៉ាអាឈីហ៊ីវម៉ាអាឌីហ្វីអិនហូឡាអ៊ីស្មាអាឡៃ
Prosan ba chika plek pleang thomada ampi awai mu ampi Quran dai chika chen pi tabia ka chen pi tumlop hai nang awai dai man ai kat mien khong chak chivot tae tae mien plek chang ki thomada chang ki ot mien dosa te pi pru nabi sallallahu alaihi wasallam thlop plek ayat khlas khlas dai hai ke luk kiro biha ke rumleuk kot veng prosan la za lailatin wa asqata ayatan min al Quran hai nabi sallallahu alaihi wasallam sambayang nyup muay kot plek ayat muay فلما انصرف ذكره بها أبي بن كعب رضي الله عنه قيل له النبي صلى الله عليه وسلم هاي أبي بن كعب رملك قط وين رملك قط وين هاي رسول الله كمان قلت هل لا كنت ذكرتنيها نكو داينا داينا ما بعد تعرف يوم كو ده تعرف يوم نقول له صلى الله عليه وسلم هاي من دون تيت النبي صلى الله عليه وسلم دا كات نه بره من ده دا كمبوتا صلى الله عليه وسلم بتيار بقط تهجد بيجوب ហើយ នប៊ី ṣallallahu alaihi wasallam ក៏បាន ឮ ក៏ សូត ណា ឮ ក៏ សូត អញ្ចឹង រ៉ាស៊ូលឡោះ ក៏ បាន និយាយ ថា រ៉ាហិមัลឡោះ ហ្វូឡានាន លកត ذكرني អាយ៉ាតាន គុនទុ អានសៃទូហា អល់ឡោះ ស្មះ តាឡា ផ្ដល់ រ៉ាហ្មាត សូម អល់ឡោះ តាឡា ផ្ដល់ ការ ណាស់ ស្លាញ់ ដល់ បុគ្គល ម្នាក់ នេះ ដែល គាត់ បាន រំលឹក ខ្ញុំ នៅ អាយ៉ាត មួយ ដែល ខ្ញុំ បាន ភ្លេច ណា ខ្ញុំ ធ្លាប់ បាន ភ្លេច វា នប៊ី ភ្លេច អាយ៉ាត មួយ ដល់ ពេល ដែល ឮ បរោះ នោះ សូត គាត់ នៅ ឃើញ ឡើង វិញ អញ្ចឹង កន្លែង នេះ គាត់ ចង់ បញ្ជាក់ ថា ការ ផ្លេច នេះ គឺ អត់ មាន ទោស ពី អី ទេ នៅ ក្នុង ហុកម អ៊ីស្លាម ណា ហើយ ពិសេស ពាក់ព័ន្ធ ការ ផ្លេច អល់ កូរ៉ាន គឺ មាន អ៊ូឡាម៉ា ដែល សង្កត់ ធ្ងន់ ទៅ លើ អ្នក ដែល បំភ្លេច ផ្លេច អល់ កូរ៉ាន ហ្នឹង ឌូសា អញ្ចឹង គាត់ ថា បើ ទោះ ជា កោល នេះ ត្រឹម ទៅ គឺ អាច សំដៅ ទៅ លើ អ្នក ដែល ផ្លេច ដោយ បោះ បង់ ចោល កូរ៉ាន ទាំង សង ចង់ ឲ្យ ផ្លេច តែ ម្ដង អត់ គិត គូ ណា អាច ឌូសា ហើយ បើ សិន ជា ផ្លេច ធម្មតា ដូច យើង ទិញ ហើយ វា អត់ ចាំ វា ផ្លេច ផ្លេច ខ្លះ ចាំ ខ្លះ ហ្នឹង គឺ អត់ មាន ឌូសា ទេ ព្រោះ នប៊ី ក៏ ធ្លាប់ ផ្លេច ដែរ بيان سعة رحمة الله عز وجل بترك المؤاخذة على النسيان كي بنجاء أمبي بيب تلوم تلي نكلي ميتا كرنا رب الله سبحانه وتعالى دوي بابا شال نأت يوك توبي جمبو كابلك لانتي نكي جي ويدا بنجاء رحمة حديث بنها يجيك نن كرنا دي فهم دائي أن فعل الناس لا ينسب إليه គាត់ បញ្ជាក់ មួយ ទៀត ថា ទង្វើ របស់ អ្នក ផ្លេច ហ្នឹង គឺ មិន សំដៅ មិន មិន ចាត់ ទុក ជា ទង្វើ របស់ គាត់ ទេ លិអាន់ហ៊ូ បិ្គ័រិ អខ្ទិយារីហ៊ី ដោយសារ តែ មិន មែន ជា ការ ជ្រើស របស់ គេ فهو مختار المخالفة أبدا វា មិន អាច ជ្រើស រើស នៅ អ្វី ដែល ជា مخالفة ជា ដាច់ ខាត ណា ដូច្នេះ ហើយ ទើប នប៊ី ṣallallahu alaihi wasallam មាន ប្រសាសន៍ ថា فإنما أطعمه الله وسقاه ប៉ុន្តែ الله تعالى ទេ ជា ដែល ផ្ដល់ អាហារ ឲ្យ ហើយ ផ្ដល់ ទឹក ឲ្យ គាត់ ហើយ បញ្ជាក់ ក្នុង ហាឌីស នេះ ទៀត សោត គឺ បញ្ជាក់ យ៉ាង ច្បាស់ ថា أنّ الأكل والشرب مفطران ការ ដែល ហូប ឬ ក៏ ផឹក នេះ គឺ ជា ប្រការ ដែល នាំ ឲ្យ ខូច បួស ដូច ក្នុង ហាឌីស បាន ថា បើសិន ជា អ្នក ណា ផ្លេច ហូប ឬ ក៏ ផឹក ឲ្យ បន្ត បួស អញ្ចឹង មាន ថា បើសិន ជា អត់ ផ្លេច ទេ បួស នឹង ប្រកាស ជា ខូច ដោយ សារ ហូប ឬ ក៏ ផឹក ជា មិន ខាន أنه لا فرق بين أن يأكل نافعا أم ضارا أت مين باين جاي تي روين كا هوب របស់ ដែល មាន ប្រយោជន៍ ឬ របស់ ដែល មាន គ្រោះ ថ្នាក់ មាន ន័យ ថា هوب របស់ ដែល មាន កម្លាំង ឬ ក៏ របស់ ដែល هوب ទៅ ធ្វើ ឲ្យ រាក រស់ ធ្វើ ឲ្យ ពុល ឯក ដោយ ណា របស់ ដែល មាន មនុស្ស ផ្អាត មាន ប្រយោជន៍ ដូច ជា បាយ និង អាហារ របស់ យើង ធម្មតា ហើយ របស់ ដែល គ្រោះ ថ្នាក់ ដូច ជា ពឹស ណាំ ពុល ឯ ជា ដើម លក្ខ ណៈ លក្ខ អញ្ចឹង អ្វី ក៏ ដោយ ណា xong bay ta ở bây giờ bữa tôi chỉ riêng hai cái đam mà đó mà riêng lẹp chốn còn nó mày đặt bồ đề nè nó mày đặt bồ đề chứ vậy đã cái là say anh là dùng cái này giúp về phần phần mại đó itlaqan vậy đã làm giúp hoặc làm giảm phạ bila shak khal khalak nan qul hada yuftir mình nói ha con hộp ở vậy cả đời ai để chốn là non cặp bè xong bay ta vì ai là liy rứa có mình là liy cả đời ណែ អត់ មាន ផ្ដល់ មនុស្ស ផ្អាត់ ដល់ សុខភាព ក៏ ដោយ អត់ មាន ផ្ដល់ ប្រយោជន៍ ដល់ សុខភាព ការ ឆ្អែត ឯ ក៏ ដោយ ក៏ ដាច់ បួស ដែរ កដាស ដូច ជា កដាស ឬ ក៏ កណាត់ ឬ ក៏ អី ក៏ ដោយ ដែល លេប ចូល ហ្នឹង គឺ ដាច់ បួស ហើយ ណា គាត់ និយាយ អញ្ចឹង ជួនកាល គេ គាត់ ថា ជួនកាល គឺ
هذا لا تحصل به فائدة، والأكل والشرب المذكور في القرآن والمذكور في هذا الحديث تحصل به الفائدة. جو كان هوب إيه كده جو ليب كروب كلي إيه جو بوه نم في أمين فائدة إيه تي هاي نم القرآن كن جي أم بي أوي ده أمين فائدة جو هاي ده يبان جي أمين في جاو جي هوب أشعر كي داي بوه ده جو قطع وما يدري نا جو أمين أي ده لتوى يردن تا في أمين في جاو. أليس النبي صلى الله عليه وسلم يعصب على بطنه الحجر من الجوع وينتفع بذلك؟ نحن حديث روايات مسلم النبي صلى الله عليه وسلم جون رمت مون بوه ربا قوان هاي قوات قوات تطور بان بحال chứ mình men miền hạ quay đến khơi thọ thì do che sấy ở thì do thì cứ ai cho miền hiệp mặt bảo vệ còn lo họ làm chứ còn hạ ở để chôn tấu nè ở để chôn tấu cứ chôn được bé cứ đại vậy nhá chứ sau đó sấy móc cứ thà al akl wa shurbu mufattiran mufsidan lis sawm ca hôm được cái phần này cứ nó mà đại bu nó mà khỏi bu nè chỉ ca bật nè سواء كان نافعين أم ضارين توباي شي مين برياج ركو مين كوثنا كداوي نه ركو أت مين برياج ركو أت مين كوثنا كداوي كو داج بوه داي والجماع سيأتي دي أجماع جون نن جي والإنزال هاي كا چنج مني كو جون بان لực لان هاي والحجامة هاي كا بوم شيم كو جون بان لực لان هاي نه چنج ني كو جي بكا نام نوع بطال بوه نه هوب پاك جماع là do toàn bản lực lao thế như nung lực lao nó đi phải to phải toát hay insal mani chân mani cái dương bàn là gì rồi một hai là nó hadis kubla nữa hadis đại nabi thao pon bọc cốt nó hay giờ má là dương bàn lực lao rồi một hai đại chắc con bàn lực chi chấm ngon muối lực chi chấm ngon bánh hàm muối đồng bài bình dồn dưỡng ما هي القاعدة التي تدور عليها المفطرات جميعا؟ تا قاعدة هواي دال بنها أي كين رك أي آج أي جن جلتها بطال بو تا من قاعدة روب مون هواي آج كم نات دم بايا جو بطال بو بان نه من روب مون أي رك آت chẳng đi cứ chỉ ở vai là còn lớn chẳng phải gọi mà giờ ta có qua bị hình bản đàn có thể phía chân cõi đa bảo vĩ ở đây là nó mới khỏi bốn phía chân cứ nó mọi khuôn ấy miền thả mà bốn ở đây là thua dưới miền cầm láng Âu giờ nó lưu bị hi sao hoa ta sao hoa tù hú cứ có ai từ tụi ban nào sao hoa càng bật thêm nào toàn ha sao hoa Âu giấc ưu bù hú kéo dốt rù hú cứ có thua ai khuôn nó trộm trộm chọc sói và bốn còn nó khỏi bốn này miền thả thì mỗi coi đã bảo với phía trán là gọi là có thể phía trán cứ ở đây là nó bảo với ta là bốn cứ thua ở miền cầm làng miền một cao nó xa hoa hãy tùy tùy vinh ở đây là nó ở chọc sau miền cổ thân nạn là riêng cái có nó bảo với ta là bốn này và lại kênh là bốn tầm mình là tạch đi đi vì mà dạ bị sợ có bảo ta trâu ta cầm nọt tôi bây coi đang chân bảo đọc chân có nói có bảo ta trâu ta cầm nọt nó ở đây là nó ở khối bốn ý tụt ta mà quay đang hụt công sở rõ bán nó một đối chứ bà فقد يظن الظان أن هذا ضار وهو ليس بضار chúng ta nhưng cái thằng coi đây nó ở đây là nó mà cứu thân là riêng cái và ta là bố chẳng thua mình luôn cái thằng ấy anh đi cứu thân ai tam ca bất vi mình mới chỉ đứng đấy cứu thân của mình này nhé chẳng hay bạn chỉ có thằng ta tít chẳng bắt đầu ta cũng nói từ ta ở đây là không công sở đó nó mà và ở anh đã khu ta bị ta tít và ta yên anh là gì ai nhận hồi sơ lý ai đem từ bát ra được chẳng còn pháp còn pháp thật وأرى أن نأخذ بالتحديد والتعيين الذي عينه الشارع كي جمبات تو تيوك أوي دي جكا كم نط جين تو تو يوك نو كا كم نط نو كا بجي نن دائل بان كم نط دائل حكم شارع دائل بان كم نط دائل حكم شارع من من جيو نيا كم نط جان يسا چنگ أوي دائل حكم شارع كتا هاني بتال بو هاني خوش بو هاني ال خوش كي جيو يوك تام نن يوك كم نط تام نن هاي بي چران ở đây hukom sara cũng nói đó cứ vì chỗ thì nó coi ra đại quật cũng nói tha đại quật kết tha vì phía trán miền cũng lắng phía trán thổi miền cũng thận ngày hay miền nẹt đại sốt nó coi đa tha al wudu mimma kharaj wal fit mimma dakhal miền tha tức sum ba hiang khôi ơi tại miền ấy chênh mà hay đại bố ơi
តែមានអ្វីចូលមានថារាល់របស់ដែលចូលខូចបួសហើយរាល់របស់ដែលចេញគឺដាច់ទៅម្ចាស់ផោមណាបាត់ជើងតូចជើងតូចបាត់ជើងតូចបាត់ជើងធំហ្នឹងគឺសិតតែចេញអាហ្នឹងគឺបតាទឹកសម្បោះយ៉ាងហើយអ្វីដែលចូលគឺបតាបួសនេះក៏យីតាស់របស់គេណារាល់រាល់អ្វីដែលចូលគឺដាច់បួសរាល់រាល់អ្វីដែលចេញគឺដាច់ទៅម្ចាស់គាត់វាចិត្តថាក៏យីតាស់មានគេលើកឡើងចឹងប៉ុន្តែក៏យីតាស់លៃសិតពិសោះហីហាយើងទៅដឹងថាក៏យីតាស់នេះអត់ត្រឹមត្រូវទេក៏យីតាស់នេះគឺអត់ត្រឹមត្រូវទេមានន័យថាអលវូឌូមីមាខារ៉ាច់យកទៅសម្បាយ៉ាងហើយយកទៅសម្បាយ៉ាងពីអ្វីដែលបានចេញមករាល់រាល់អ្វីដែលចេញគឺដាច់ទៅម្ចាស់អញ្ចឹងមានន័យថាយ៉ានីឡាវូឌូលីមាន់អាកាឡាឡាហ្មលអ៊ីប៊ីលអញ្ចឹងមានន័យថាហូបសាច់អូតអត់បតាទៅម្ចាស់ទេអានោះចូលអញ្ចឹងយកទៅម្ចាស់អត់ចេញបានយកតែនេះចូលក៏គេអត់និយាយនៅក្នុងកោយដាស់នោះអត់ចូលទេអញ្ចឹងមានន័យថាកោយដាស់នឹងអត់ត្រឹមត្រូវកោយដាស់រូបមុននោះគឺអត់ត្រឹមត្រូវរសារហូបសាច់អូតគឺត្រូវយកទៅសម្បាយ៉ាងដែរសាច់អ៊ំតាហើយកយដានេះទៀតលើកឡើងថាម៉េចអលហ្វាទ្រូមីម៉ាដខលស្រ័យបួសនឹងឲ្យតែមានអីចូលគឺដាច់បួសហើយអាហ្នឹងក៏ត្រឹមត្រូវដែរបាឡាហ្វាទ្រូមីនអលហ៊ីយ៉ាមាវលកៃមានន័យថាបាត់យងទៅតាមកយដានឹងបូមឈាមជប់ឈាមដែលទេសនាអ៊ុលម៉ាមួយចំនួនភាសាអ៊ុលម៉ាហានាប៊ីឡាគេថាវាដាច់បួសនឹងគឺអត់ចូលក្នុងកយដានោះទេក្អួតដែលនប៊ីថាក្អួតឲ្យកដនឹងបានន័យថាឲ្យបួសសងវិញដោយសារបួសខូចហើយក្អួតដោយចេតនាក៏ចូលក្នុងកយដាស់ដែរដោយសារអត់ចូលអានេះចេញបូមជាមចេញក្អួតចេញអញ្ចឹងកយដាស់នេះនិយាយថាឲ្យតែចូលគឺដាច់បួសតែអានេះចេញអត់មានលើកឡើងអញ្ចឹងបានន័យថាកយដាស់នេះមិនត្រឹមត្រូវដូច្នេះហើយគឺមានន័យថាកយដាស់នេះបាទីឡាគឺកយដាស់ដែលខុសទូខលីហ៊ុននូសូសដែលខុសអំពីដាលីលអល់កូរ៉ាននិងស៊ុនណាយ៉ាខុសពីដាលីលអល់កូរ៉ាននិងស៊ុនណាហើយទូយទអាសាអ៊ុនحدثت اخيرا كالابر التي يعالج بها من របស់ជាច្រើននៅសម័យបច្ចុប្បន្នដូចជាមជ្ឈលដែលគេចាក់ដើម្បីធ្វើការព្យាបាលណាមជ្ឈលចាក់ថ្នាំ وهي التي تغرز في الجلد ជុលដែលគេដោតជុលក្នុងស្បែកចាក់ថ្នាំហ្នឹងឬក៏ក្នុងសរសៃណាក្នុងសរសៃក្នុងស្បែកឬក៏សាច់ដុំ فهل تفطر او لاតើអាការចាក់ថ្នាំនឹងគឺបតាល់បួសឬក៏អត់ណាបតាល់បួសឬក៏អត់ចំសិនមិញគឺមានបងប្អូនយើងលិនមិនបានចាំឈ្មោះបានខមមិននៅពេលដែលយើងនិយាយអំពីដាក់ថ្នាំភ្នែកហ្នឹងគឺគាត់ខមមិនសួរថាចាក់វ៉ាក់សាំងហ្នឹងដាច់បួសឬក៏អត់ចាក់វ៉ាក់សាំងអញ្ចឹងចាក់វ៉ាក់សាំងនេះគឺអត់ដាច់បួសទេដោយសារយើងលើកឡើងហើយថាកអ៊ីដាដែលបើយើងគិតថាកោអ៊ីដាស់ដែលសេះបានលើកឡើងនេះគឺភាគច្រើនយោងទៅលើអាយ៉ាត់និងហាឌីសដែលបញ្ជាក់អំពីការបតាល់បួសនោះភាគច្រើនមានកម្លាំងដល់ថាមពលដល់កម្លាំងឬក៏ធ្វើឲ្យខ្លួនចុះខ្សោយដូចជាបូមឈាមក្អួតជាដើមប៉ុន្តែចាក់វ៉ាក់សាំងគឺអត់មានបញ្ហាដល់កម្លាំងអីទេណាហើយអ្នកដែលថាចាក់ថ្នាំដាច់កម្លាំងនោះអ្នកដែលយល់ថាចាក់ថ្នាំដាច់បួសគឺជាថ្នាំកម្លាំងបំពន់កម្លាំងដល់ឲ្យមានកម្លាំងបួសបន្តអានឹងបានដាច់បួសណាអញ្ចឹងដល់ឡាយវ៉ាក់សាំងគឺវាមានសារធាតុចិញ្ចឹមឬក៏បំពន់ថែរក្សាអញ្ចឹងទេអញ្ចឹងចាក់វ៉ាក់សាំងគឺអត់មានខូចបួសទេអញ្ចឹងយើងពិនិត្យទាំងអស់គ្នាយើងវិភាគឬក៏តាមដានទាំងអស់គ្នានៅអ្វីដែលជាការលើកឡើងរបស់ Sheikh Rahimahullah ណាពាក់ព័ន្ធទៅនឹងថាមានរបស់វិទ្យាសាស្ត្រថ្មីថ្មីសម័យបច្ចុប្បន្នដូចជាមជ្ឈលចាក់តើវាជានាំឲ្យខូចបួសឬក៏អត់ចម្លើយគឺឡាទុហ្វទិរអត់ខុយបោះទេលិអានណាឡៃសាត់អក្លានវ៉ាឡាឈុរបាដោយសារតែមិនមែនជាការហោការហូបហើយក៏មិនមែនផឹកដែរចាក់ឆ្នាំនេះវ៉ាឡាប៊ីម៉ាណាល់អក្វាឈុរហើយក៏មិនមែនមានន័យដូចមានថាប្រយោជន៍របស់វាអត្ថន័យរបស់វាដូចការហូបនឹងក៏ផឹកដែរបើឡាទុហ្វទិរសោអានកានហ្វិដាំវាអត់បតាល់បោះទេទោះបីតែសោអានកានហ្វិដាំបានថាចាក់ក្នុងសរសៃឈាមឬក៏ចាក់សាច់ដុំក៏ដោយចាក់ស្បែកចាក់សាច់ដុំក៏ដោយណាវ៉ៃយូអ៊ីនសានិនយដយដអីអានណ شيئا មីម៉ាម៉ាហ្វតរាវ៉ៃណវ៉ៃយូអ៊ីនសានិនយដយដអីអានណ شيئا ម៉ាមុហ្វតរុនហ្វអិនអាឡៃហ៊ីដាលីលមានន័យថាមនុស្សណាក៏ដោយអ្នកណាក៏ដោយដែលអះអាងថាអានណ شيئا ម៉ារបស់អ្វីមួយណាមុហ្វទីរុនជារបស់ដែលនាំឲ្យខូចបួសហ្នឹងហ្វអិនណាឡៃដាលីលចាំបាច់ត្រូវតែ
miên dalil chăng bà dương thì dây thà chạ thà nam đại buộc dương có trâu miên dalil này là bởi vì chạ thà ta vì đại buộc mẹ được gọt vì đại buộc mẹ được gọt chăng chẳng bà trâu dalil và hà lý bà lạc dì à là tì tù gà rà dù phì lạc mà rít lì tạc dì à tì hì và là tì tù xăm mà dù lục cú هل تلحق بالطعام والشراب بناء على انها تغني عن الطعام والشراب ام لا تلحق قد صوتها تا كا جاء جاء تنام نا دا جاء تو لو เนี่ย جمغ دبي ضل نو สาธิต جنجم كي اشمو تا كلوي كو اي شي داو نو كلوي كو اي شي داو نو تا وي دوج شي كا هوب اها دا دي تي دا سا تا وي ضل نو สาธิต جنجمនឹងសារធាតុចិញ្ចឹមដល់អ្នកជំងឺតើវាដូចអាហារឬក៏អត់ញ៉ាំក៏ចង់យល់អញ្ចឹងជឿមានន័យថាការចាក់ថ្នាំបំពន់កម្លាំងអ្នកជំងឺខ្លះអត់ហូបអីតែចាក់ថ្នាំដាក់សេរ៉ូមអីជំនួយហ្នឹងណាតើវាដូចជាការបរិភោគអាហារឬក៏អត់ហូបកុំរបស់វាដូចគ្នាឬក៏អត់អញ្ចឹងចាំក៏ថាយូយត់អះទីម៉ាលអឡាទុលហិកមានករណីដែលឲ្យយើងយល់ថាវាអត់ដូចគ្នាទេណាមានករណីដែលធ្វើឲ្យយើងយល់ថាវាអត់ដូចគ្នាទេអល់ហាំឌូលីលឡាហ៊ីរ៉ាប់លអាលាមីនវសសឡាតុវសសឡាមអាឡាអូខេចាំក៏ថាមានករណីដែលវាមិនដូចគ្នាទេاحتمال اكلا يوجد احتمال والفارق ان الطعام والشراب يحصل به لذة عند مضغه وعند جرعه ويتمتع به الانسان قد ها اهاني គឺអាហារនេះគឺខុសគ្នាត្រង់ថាអាហារនេះគឺមានពីបឆ្ងាញ់ណានៅពេលដែលទៅពីទៅដឹងរសជាតិឆ្ងាញ់ហើយនៅពេលដែលលេបទៅមានឆ្ងាញ់អីចឹងទៅណាចឹងហើយបានជាគាត់ថាអ្នកដែលគេចាក់ថ្នាំបំពន់ហ្នឹងក៏ដោយតែតែនឹកនេះដល់អាហារជានិច្ចអញ្ចឹងមានន័យថាអនហឡៃសិតវិមានអក្លីវឈុរអញ្ចឹងមានន័យថាករណីនេះយោងករណីនេះគឺអាចបង្ហាញឲ្យឃើញថាវាមិនមែនជាអ្វីដែលដូចការហូបឬក៏ផឹកនោះទេហ្នឹងក៏លើឡើងអញ្ចឹងមិនដូចការហូបឬក៏ផឹកនោះទេអូខេជួនកាលគេលើកឡើងថាម៉េចទៀតអិនហាមហ្វតតរការចាក់ថ្នាំនោះគឺដាច់បួសលានហាទុកនេះអានិលអកវឈុរប៊ី بحيث يبقى المريض عليه اياما او شهرا وما كان ببعض شيء الحق به حكم كما تقتضيه الشريعه គេលើកឡើងថាជួនការចាក់ថ្នាំកម្លាំងនឹងចាក់ថ្នាំអាហារនឹងគឺដាច់បួសដោយសារតែវាទុកនេះអានិលអកវឈុរវាអាចជំនួសដោយការហូបនឹងផឹកបានដោយសារយើងឃើញថាមានអ្នកជំងឺនៅជាច្រើនថ្ងៃជួនកាលដល់ថ្នាក់ខែក៏មានដោយអត់ហូបអីសោះតែគ្រាន់តែចាក់ថ្នាំជំនួយតែប៉ុណ្ណោះអាហ្នឹងគឺបានន័យថាហូបកុំរបស់វាគឺដូចគ្នាហើយណាអាហ្នឹងគឺការលើកឡើងរបស់គាត់អញ្ចឹងវលមរគូមលវរគូបៃណលអ៊ីប្រាហ្មាគឌីយ៉ាវហកនិដាំជួនកាលទៀតក៏អាចលើកឡើងបានថាខុសគ្នាយ៉ាងម៉េចរវាងថាចាក់ថ្នាំហើយនៅបញ្ចូលឈាមតែបញ្ចូលឈាមគាត់ថាដាច់បួសណាហើយចាក់ថ្នាំបើតែដាច់បួសវិញអញ្ចឹងនេះគឺជាមសាឡាមួយភាសាបើយើងគិតថាអ៊ីស្ទីម៉ាលគាត់លើកឡើងថាអ៊ីស្ទីម៉ាលទី1ដូចអាហារទី1អ្វីដែលគាត់លើកឡើងទី1ករណីដែលថាអត់ដូចអាហារទី1គឺចាក់ថ្នាំទៅបើតែមានកម្លាំងមិនអីមែនក៏ប៉ុន្តែមនុស្សនៅតែត្រូវមនុស្សនៅតែហេវតែហេវនៅតែហេវហើយអស់អីគេស្រេចនៅតែស្រេចខុសគ្នារីឯអាហារគឺមានកម្លាំងអាចហូបបានអាហារពេលទៅពីទៅវាឆ្ងាញ់វាអីចឹងទៅហើយវាឆ្អែតក្ពះដល់ឡែកចាក់ឆ្នាំវិញគឺអត់ឆ្អែតទេអត់ឆ្ងាញ់ហើយអត់ឆ្អែតទៀតអញ្ចឹងតើយ៉ាងម៉េចណាអាហ្នឹងលក្ខណៈខុសគ្នាហើយលក្ខណៈដូចគ្នាគេមើលទៅលើប្រយោជន៍របស់វាគេថាអ្នកជំងឺខ្លះដាក់អាហារបំពន់ហ្នឹងទៅអាចនៅបាន2-3ថ្ងៃ4-10ថ្ងៃអត់ហូបអាហារក៏មានដែរអញ្ចឹងបានថាវាប្រយោជន៍ដូចគ្នាហ៎រីឯមសាឡាឆ្ងាញ់ឬមិនឆ្ងាញ់គាត់ប្រាប់ឲ្យថាវឡាយអត់តលឌុតអានអ៊ីនសានយតលឌុតយតលឌុតបិលអក្លវឈុរ
منوه يوم تطول من شان داي كان هوب ريكا فاك ولا يتلذذوا بهذه الإب هاي أت شان جام جول تا أت شان تي جام جول أت نام ثام نان أت شان تي با أت هام ين ثام شان نا كو يا دن داي كو متى ثام شي باي مي جام تا أت أت شان تي ريد أي هوب هاي شان جان لكن قد يقول قائل إن هذا لا أثر له ជួនកាលគឺអាចគេនិយាយបានទៀតថាអភិបឆានវាអត់មានពាក់ព័ន្ធទៅបតាឬក៏មិនបតាទេលានណូកោលានណកោណូយតលដូអូឡាយតលដូ هذا ليس له اثر بدليل ان استنشاق الماء اذا وصل الى المعده يفطر مع ان استنشاق لا لذة فيه អាចមានចំណត់មួយទៀតត្រង់ថាឆ្ងាញ់ឬមិនឆ្ងាញ់ខុសគ្នាក៏ប៉ុន្តែយើងមើលខ្លះក៏វាអត់ប៉ះពាល់ឬឆ្ងាញ់មិនឆ្ងាញ់ដែរអាប្រការនខនាំឲ្យខូច4ហ្នឹងអត់មានពាក់ព័ន្ធទៅនឹងឆ្ងាញ់ឬមិនឆ្ងាញ់ទេដូចជាហាឌីសដែលនប៊ីហាមសុបទឹកចូលច្រមុះជប់ទឹកចូលច្រមុះជ្រុលទៅដល់កាពះគឺដាច់បួសហើយហើយវាអត់ឆ្ងាញ់ទេយ៉ាអញ្ចឹងទោះបីយ៉ាងណាក៏ដោយវ៉ាឡាហាដាហ្វាណាកូលចុងក្រោយគឺគាត់បានបញ្ជាក់ថាហាឌីអ៊ីប្រាណាការចាក់ឆ្នាំនេះអលិះទៀតអលកូលបិអិនណាមុហ្វ្ទរ៉ាដោយការការពារយើងសរុបថាការពៀបោះរបស់យើងជាការពៀចោះទោះដាច់ឬមិនដាច់អាហ្នឹងយើងការពៀប្រសើរយើងជាបាលហ្នឹងណាការពៀវាល្អជាបថុយអញ្ចឹងគាត់ថាចាត់ទុកថាវាគឺនាំឲ្យខូចបោះវាហ្វាអ៊ីដាទូដាលីកអលឡាយុស្តាមលហាអលម៉ារីដូអសអ៊ីមូអ៊ីដាអ៊ីឡាអ៊ីដាជាហ្សាលហូអាយុហ្វ្ទរកុំឲ្យប្រើវាលើកលែងអ្នកដែលជំងឺដែលបោះហ្នឹងកុំចាក់ឆ្នាំលើកលែងតែដល់កម្រិតដែលគេអនុញ្ញាតឲ្យស្រាយបោះបានពេលដែលដល់កម្រិតដែលគេអនុញ្ញាតឲ្យស្រាយបួបានគឺចាក់ឆ្នាំចោះនៅពេលដែលត្រូវការចាក់ឆ្នាំតើមានវិជ្ជាបណ្ឌិតបញ្ជាក់ប៉ិនប្រកបអញ្ចឹងមានន័យថាឈឺធ្ងន់ត្រូវតែចាក់ឆ្នាំអញ្ចឹងដល់កម្រិតហ្នឹងគឺចាក់ទៅចាក់ហើយហូបទៅផឹកទៅវាអាហ្នឹងវាចូលលក្ខណៈអ្នកជំងឺដែលគេអនុញ្ញាតឲ្យស្រាយហើយតែបើអត់ទេ إذن الأكل والشرب وما كان بمعناهما فإنه مفطرដូច្នេះគឺមានន័យថាការហូបឬផឹកនឹងអ្វីដែលស្ថិតនៅក្នុងអសន័យហូបឬក៏ផឹកហ្នឹងគឺមានន័យថាវានាំឲ្យបតាល់បួសម្រាប់ចុងក្រោយគឺអញ្ចឹងហើយក្នុងនោះផងដែរគឺបញ្ជាក់ណានៅក្នុងអ៊ុលម៉ាសម័យបច្ចុប្បន្នរបស់យើងនេះគឺមានការបែងចែកអញ្ចឹងរឿងថាចាក់ឆ្នាំឆ្នាំដែលបំពន់ឆ្នាំពៅបំពន់កម្លាំងគឺដាច់បួសតែបើឆ្នាំដូចជាឆ្នាំស្ពឹកឆ្នាំឆ្នាំសាសឆ្នាំអីហ្នឹងដែលអត់មានពាក់ព័ន្ធទៅនឹងប្រយោជន៍ដូចដល់បរិភពអាហារទេគឺអត់ដាច់បោះទេនេះអ្វីដែលឆេបានលើកឡើងអញ្ចឹងតាមការបកស្រាយខាងលើយល់ថាអាចដាច់បន្តិចអាចអាចដាច់បន្តិចប៉ុន្តែដោយដសារតែការពៀបោះរបស់យើងបើមិនចាំបាច់យើងកំប្រើយើងកំចាក់ឆ្នាំណាអាឆ្នាំកម្លាំងតែបើឆ្នាំសាសឆ្នាំស្ពឹកអីអត់បញ្ហាទេហើយដលែកវាក់សាំងហ្នឹងក៏អត់បញ្ហាដែរយើងមើលទៅវាមិនមែនជាប្រភេទអាហារបំពន់ដែលជំនួសអាហារនឹងទឹកសម្រាប់អ្នកជំងឺដូចដែលបានការដូចដែលយើងលើកឡើងទេណាវាក់សាំងហ្នឹងអញ្ចឹងបងប្អូនឬក៏បងប្អូនរបស់យើងដែលសួរអំពីវាក់សាំងហ្នឹងគឺអត់បញ្ហាទេណាអត់បញ្ហាទេអ៊ីនសាអល់ឡោះអាចធ្វើទៅបានចឹងយើងចូលដល់ចំណុចតទៀតពាក់ព័ន្ធទៅនឹងអ្វីដែលយើងលើកឡើងនេះបតាល់បួសក៏ប៉ុន្តែអនសអ៊ីមាឡាយុហ្វ្ទរូបិលអាក់លីវ៉ាស៊ូរប៊ីអ៊ីដាកានណាស៊ីយ៉ានអ្នកដែលបួសគឺអត់បតាល់បួសទេដោយការហូបឬក៏ផឹកហ្នឹងប្រសិនបើគាត់ភ្លេចណាប្រសិនបើគាត់ភ្លេចវ៉ាឡូសាបសុំបីហូបដល់ឆ្អែតបាយដល់ឆ្អែតក៏ដោយហ្នឹងកើតមានមែនទែនចាស់ចាស់ពីដើមខែបួសគាត់ធ្លាប់ហូបធម្មតាបួសណាដោយធ្លាប់ដឹងការមីឡានអីហ្នឹងគឺគាត់តែកើតមានឡើងបួសសំណាត់ចឹងទៅដល់ទៅទៀតគេហៅមីហូបបាយមីទួនហូបបាយហូបបាយឆ្អែតផឹកទឹកឲ្យហើយបាត់ដើមផ្ទះវិញនៅឃើញហ្នឹងខ្លួនឯងបួសអាហ្នឹងក៏មានចឹងដែរអញ្ចឹងវាពិតជាមានមែនអាការណ៍នៃភ្លេចឲ្យហូបហ្នឹងសូម្បីហូបឆ្អែតក៏ដោយក៏អត់បតាបួសដែរអត់តែភ្លេចមែនណាអត់តែភ្លេចមែនអញ្ចឹងសូថាតើហូកុំគិតភ្លេចរហូតដល់ពេលណាហត្តាយាហ្ស៊ូលយាហ្ស៊ូលអ៊ីដាធូគិរអ៊ីដាហ្សាការបានន័យថានៅពេលណាដែលនឹកឃើញវិញគឺបាត់ហូកុំហ្នឹងហូកុំអនុញ្ញាតឲ្យហូបបានអត់ដាច់បួសហ្នឹងតែភ្លេចឯងកំពុងភ្លេចពេលណានឹកឃើញវិញគឺដាច់អញ្ចឹងសូម្បីតែមាន
mà mắt không mọt rồi có tức không mọt cái đó chạm bách quá giờ bà lấy ai muốn giờ chạm bách cho ta pro chân mình chạy chân mình và là giờ du ai gặp ta là hả ắt hờ rớt ở lệp tỷ nè pi lại hôm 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 được khởi búa không mọt mà mắt có tao chạy chân mình này ắt ai lấy bàn thì nhé là sa al hốc mà giờ mà ai là thì hồ cấm cứ bị bẹp phong rằng hạt hoa bảo vệ hạt hoa plate ắt đại bố thế tay bỏ ắt plate thế đại ca tao té đại hời nè đại ca tao đại chạy chẳng phải là dương hộp nó khơi chạy chân nhuận tuy bộ muốn ăn là sâu mà nà si y đã ác là ảo chá rì bè là nắp sở phi hì bố nè đại plate ní bà sân chỉ plate bố mình là mẹ plate bố hay bố hay plate bài tao chỉ hộp được gặp phạc nắng ọt khoạc hà tí bà nè thả bố bênh lên đi kê tài nè bố bênh lên đi kê tài kê thắng khoạc bà lá ọn tích ọt tí là sao thầy Nabi sallallahu alaihi wasallam ban sabot ni ye trong hadith á fal yatim ma sawmahu chu ឲ្យ việc bẩm pênh bố របស់ vi tiệt chớ ọt ban ọt bành hà tí nè bố rồ hốt đal yop bẩm pênh bố rồ hốt đal yop vi ọt bành hà tí chăng hukom chớ rằm yang mịch tới វិញ hukom nè đael hô plai lma rồ hốt đal sal ma krop ban được khơi mai mà chán hôm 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 sau là một crop ban được khơi tha kiểu bố chất thường mạnh phá cả là tâm ra bạn đã bạn đã rất kỳ thị bạn đã tha bạn đã rất kỳ thị bạn đã tha quát có hôn là má sau là một crop nó được khơi nó khơi hôm to thiệt chắc ta hiểu mạnh vì pro biên rương cả láng hay hai phần bảo vệ cứ nè đại thuế cơ thể bà sân chị mà chán ăn đại bố thế mà crop có ăn đại bố này tại bà mà chán đại cho mà crop đại này bà mà crop đại cho mà chán có đại này hai rupee hiệp bảo vệ cứ cột lọc được láng miền miền mà nè tinh fly bang bài chú đó, tinh fly bang bài chú hay còn hộp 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 tao đào tết cái ta ta ấy cô nãy bố mấy co hộp fly chơi chứ chứ có được săn một crop trong rồi thì crop trong rồi đó khi mà chui được con tế những con hộp và hơi kịp prap con đó kịp được con con bú con được hơi bị nhìn săn một crop đó săn một fly đó con có hộp to thiệt hay cật hạ bờ sân chia ăn mặc lô hay nó ăn đáy xa mặc crop nó còn đáy đây tại bờ mặc crop nên đáy chẳng ăn mặc lô hay bà sẽ đáy đây chẳng có hộp hay con được số xe đại gì có đi đâu về nu nè xe có đi có sai thế bà sân chỉ nè ăn hộp à mà mát trong cõi à mà fly trong cõi tí là cái là sâu một cái ta mình chứ ba chỉ bùa hoặc bỏ nhẹ nó pin linh thầm đà là kinh anh ta là anh ta ăn mất ta ăn ta cua là ha phải áp sát ta sâu mà kìa còn bàn tay này anh nó bị đàn anh miền chết ta nè hộp vì à mà fly trong cõi nó phải áp sát ta sâu mà kìa được chứ này anh thua bùa hoặc bỏ nhẹ nó khô chả chẳng chẳng tế rút phía cái này nắng là còn lực là nắng cho hai đấy bạn chia khối cứ ở bên ca lực lên thì tìm mũi à ca là hộp mặc lô nó sao mặc lô không cả này plate cứ ở lo tại là giật tổ thì bố thầm lại đôi chân không hề đi thằng bị hai là sao một crop đấy còn đằng thà ta một crop trong crop đó bờ anh hộp mặc lô hay là hai anh ấy khối chứ đằng rồi còn anh ấy ta lại đằng ta thì còn đang bàn lực là nắng chẳng cả này nắng cứ cả này sáng say cứ dùng tàu chỉ riêng tam bất phật alu ahla dhikr in kuntum la ta'lamun tau ta su na che dang ot ai jeung thang ba ba kat ha anu anu ot patal ma krob ko ot patal ne ve ba a ma krob nang khoj a ma kilo hai nang mai ko mai ko ve nau kat ve tae ta khoj doch khnie ai chang ko hop tau a nang panha na panha chumnaich muoy tiet keu anna fi'l al mahdhuri ma an nisyan la yatarattab alayhi shay ka thveu nau praka dai ke ham ni chỉ mỗi nâng thưa cầm ho đòi miền ca phê plen cứ la ya tarat tabu alaihi shayun ad miền cha adi pol dal away bệnh tịch lai là kỳ nè sum bay ta pia pon thằng ca bu thì có away cái đói nè ad miền pành hài tế ta chỉ muốn đi sum được lai một tịch nè وذلك لأن المفسد المحذور بفعله فإذا انتفت المفسدة بالنسيان لم يبقى هناك أثر لهذا المحذور حد حالي ده ساعة نبينا ده
គ្រោះឬក៏គ្រោះថ្នាក់ផលប៉ះពាល់ដែលកើតឡើងពីការភ្លេចនេះគេអត់យកទោសទេចឹងអាចទៅធ្វើនឹងអ៊ីបារ៉ាត់ហ្នឹងក៏អត់មានបញ្ហាអីដែរអានឹងខុសពីប៊ីខ្លាហ្វអលម៉ាមូរខុសពីអ្វីដែលគេប្រើមានន័យថាអ្វីដែលគេប្រើហ្វេនតារកលម៉ាមូរណាសៀនឡាយស្គិតឡាយស្គតូហ៊ឡាយស្គតូហ៊វ៉ាឡាតាហ្ស៊ូលូមាហ្វសាដាមានន័យថាអ្វីដែលគេប្រើអ្វីដែលគេប្រើដូចវាយប់ដូចជាសម្បាយ៉ាងជាដើមអ្វីដែលគេប្រើកាលណាបើយើងលែងចោលដល់ភ្លេចគឺអត់ខូចអត់ជ្រុះទេមានន័យថាអត់ជ្រុះទេហើយការភ្លេចភ្លែងហ្នឹងក៏มันអាចជួយយើងបានដែរគឺចាំបាច់ត្រូវតែធ្វើវាឡើងវិញអ្វីដែលគេប្រើបើយើងអត់ទាន់ធ្វើដោយការផ្លិចគឺយើងត្រូវធ្វើឡើងវិញដូចជានប៊ីថាម៉ាណាមអានសាឡាទិនអៅណាស៊ីហាហ្វលយសលលីហាអ៊ីដាហ្សាករហាឡាកហ្វារតលហាអ៊ីឡាហ្សាកមានន័យថាអ្នកណាដែលដេកផ្លិចសម្បាស់យ៉ាងឬក៏អ្នកណាដែលដេកហួសសម្បាស់យ៉ាងឬក៏ផ្លិចសម្បាស់យ៉ាងជួយឲ្យគេសម្បាស់យ៉ាងនៅពេលដែលភ្ញាក់ពីដេកឬក៏នឹកឃើញហ្នឹងឲ្យអត់មានអ្វីដែលជំនួសក្រៅពីនេះទេអញ្ចឹងអាហ្នឹងករណីដែលធ្វើរបរការដែលមាក់មួរអ្វីដែលគេប្រើអញ្ចឹងអ្វីដែលគេប្រើកាលណាអល់ឡោះតាឡាប្រើឲ្យយើងធ្វើអ្វីមួយហើយភ្លេចធ្វើអញ្ចឹងវាជ្រុះឯងពេលណាយើងនឹកឃើញត្រូវធ្វើឡើងវិញខុសពីអ្វីដែលយើងបោះបង់ចោលអ្វីដែលយើងភ្លេចអ្វីដែលយើងកំពុងធ្វើណាអមភិលមហឌូរឬក៏អ្វីដែលជ្រុលជ្រុះធ្វើខុសដោយការភ្លេចវិញហើយយុដារូហ្វីហ៊ីគឺគេអនុគ្រោះឲ្យណាគេអនុគ្រោះឲ្យដោយការមិនដឹងឬក៏ដោយការភ្លេចភ្លាំងហ្នឹងណាលើកលែងតែមួយចំនួនដែលគេអនុគ្រោះដែរលើកលែងដែរមួយចំនួនដូចជានប៊ីសឡោះអាឡៃសឡាំដូចឧទាហរណ៍ដូចជាស្ត្រីម្នាក់បានមកជួបរ៉ាស៊ូលឡោះសឡោះអាឡៃសឡាំសួរថាយ៉ារ៉ាស៊ូលឡោះអ៊ីននីស្តហាដាផលាអធុរខ្ញុំមានឈាមអ៊ីស្តហាដាអត់ជ្រះសោះអត់គុតទឹកសោះណាចឹងនប៊ីសឡោះអាឡៃសឡាំលំយ៉ាមូរហានប៊ីប៊ីកដាអ៊ីហាអត់ប្រើឲ្យកដាទេក្នុងករណីខ្លះណាអត់ធ្វើអ្វីដែលគេប្រើតែរួចខ្លួនដោយការល្ងងដោយការមិនដឹងស្ត្រីម្នាក់បានសួររ៉ាស៊ូលឡោះថាយ៉ារ៉ាស៊ូលឡោះលំមានអ៊ីស្តហាដារហូតអត់បាត់សោះអញ្ចឹងមានន័យថាសម្ដីសម្ដៅរបស់គាត់នៃរបស់គាត់គឺគាត់មានឈាមអ៊ីស្តហាដារមិនមែនឈាមរដូវទេឈាមរដូវគឺដឹងហើយងូតទឹកអស់ងូតទឹកអស់ងូតទឹកសម្បោះយ៉ាងយ៉ាឈាមអ៊ីស្តហាដារគឺហូបកុំវានៅតែហូបកុំវាយប់សម្បោះយ៉ាងដដែលអញ្ចឹងគាត់ស្មានអត់យ៉ាងគាត់មានអ៊ីស្តហាដារគាត់នៅស្លាកឈាមនៅចាស់នៅរហូត4 10ថ្ងៃ20ថ្ងៃក៏សួររ៉ាស៊ូលឡោះថាយ៉ារ៉ាស៊ូលឡោះមានអ៊ីស្តហាដារអត់បាត់រហូតអញ្ចឹងមានន័យថាគាត់អត់យ៉ាងទេអញ្ចឹងរ៉ាស៊ូលឡោះក៏ប្រើឲ្យងូតទឹកសម្បោះយ៉ាងហើយអត់ប្រើឲ្យសម្បោះយ៉ាងសាថ្មីទេអាហ្នឹងគឺជាករណីមួយណាហើយចំណុចមួយទៀតដូចជាអាម៉ាតប៊ិនយ៉ាស៊ីតណាដល់ពេលដែលអល់ឡោះតាបច្ចៈយត្តញ្ញាមមកគាត់មានយុនុបគាត់រមៀលដីគាត់រមៀលដីហើយតសម្បោះយ៉ាងណាហើយមកប្រាប់នប៊ីក៏ប្រាប់គាត់ថាអ៊ីនណាម៉ាយ៉ាក់ហ្វីកាអន្តកូលហាកាដាគ្រប់គ្រាន់ហើយបើសិនបើអ្នកនឹកឬក៏រំលឹកប្រាប់ខ្ញុំថាគ្រាន់តែធ្វើដូចនេះនប៊ីក៏និយាយអំពីក្បួនខ្នាតតយ៉ាមមតៃមមហ្នឹងតៃមមវ៉ឡាំយ៉ាមុរហូប៊ីអ៊ីដាប៊ីអ៊ីដាហើយនប៊ីសឡឡោះអាឡៃសឡាំឡាំយ៉ាមុរហូអត់បាកតប៊ីអ៊ីដាឲ្យត្រឡប់សម្បាយសាថ្មីទេបានថាគាត់អត់ដឹងគាត់អត់បានតយ៉ាមមទេដែលតយ៉ាមមដែលត្រឹមទៅក្នុងកុំសារអង្គគាត់អត់បានធ្វើដូចទេតែគាត់រមៀលដីដោយសារតែគាត់ធ្វើហ្នឹងដោយសារគាត់អ៊ីតិហាតរបស់គាត់ណាអ៊ីតិហាថាគាត់នឹងតៃមុំប្លាយកដីជំនួសទឹកអញ្ចឹងទឹកងូតឲ្យសោកខ្លួនអញ្ចឹងគាត់រមៀលដីអញ្ចឹងដែរអាហ្នឹងគឺអល់ឡោះស៊ុបហានតាឡាលើកលែងឲ្យនប៊ីសឡឡោះអាឡៃសឡាំអត់ប្រើឲ្យគាត់សម្បាស់យ៉ាងម្ដងទៀតទេចឹងនេះគឺចម្លើយរបស់វាគឺមសអាឡាអល់មូស្តាហាដាស្ត្រីខាងលើហ្នឹងគឺគាត់លែងចោលដោយសារគាត់មាក់ហ្សូរ៉ាគាត់លែងចោលដោយការមិនដឹងមាក់ហ្សូរ៉ាហើយគាត់តៅវ៉ាឡាត់បានថាគាត់បង្វែរអ៊ីស្តហាដោះគាត់ហ្នឹងទៅកុំហេតវិញដោយការរបស់គាត់ហ្នឹងដោយការនឹករបស់គាត់អញ្ចឹងមានន័យថាអ៊ីតិហាតរបស់គាត់គឺយល់អញ្ចឹងជាហើយគេអនុគ្រោះឲ្យរឿងកតិយាអាម៉ាតប៊ិនយ៉ាស៊ីតក៏ចឹងដែរតែយ៉ាំមុំរមៀលដីហ្នឹងគឺ
kia nó cứ hỏi là sao kia sẽ bảo con tận đây thì tức kia tức ở sập bay chẳng đây có tao sập đây chẳng hay bạn chỉ còn ở miền đây mà tay bị trầm trầu thì cái nào trầm trầu nhà sao thì bạn tay là biết ở prao ở sao sao thì nè chẳng đi cứ ở quay đây còn được lớn thì cái này bậc cả plek bẹp con tận đang ibadat đây thực kho nắng cứ ở bành hà tế kia nó cứ hỏi hai bậc tay cả plek đây là phlịch thưa nào vậy đây kịp ra cứ dương trò thưa là quên nhập chủ tế đôi chứ phlịch bỏ hàng chỉ đạo nó có hai đi tí phí cứ mình chạy phong đá dương xôn lực lao đó xa màu và hiện đó đấy bật tay đó xa tại vì mình bẻ bòn thế và xanh dương tục chó cứ được chỉ về nhá dạ chẳng sao lo bẻ bòn tại đằng hai đi thế cứ đi áp lên màu hai chẳng kết hà bà sân dương to tiết trong một màu tiết cho những sai phần đấy sai là dương sai đi inshallah dương một to tiết sai dương nó một to nó không bà đi thật đại dương nó một bánh nó biến mất sala môi trường luôn đại xe rồi mà Allah các bạn lực lớn lo lo chỉ phải giao đại dương cho thế inshallah tạm đàn chúng mình nhé nó thành sai nhé pe với lý mà nó đại cho thế đi dương số một chập phần đấy وبالله التوفيق والهداية والسلام عليكم ورحمة الله وبركاته.